អានេះបងប្អូនយើងចូលទៅមើលវាម្ដងទៀតចឹងណា ហើយជាពិសេសកាលណាតែយើងមិនមើលវាដូចមិនបញ្ញាអារម្មណ៍របស់វាអញ្ចឹងណា យើងចូលទៅមើលយើងខ្វះអី ខ្វះចំណី ខ្វះអីចឹងណា ហើយកាមេរ៉ាយ៉ាង friendly ហ៎បងប្អូន ទូរស័ព្ទវាខូចអស់ហើយ តែមបានលុយតិចតួចយកទៅធ្វើវាបាទ។ ហើយនេះពងទៅដោយឈ្មោះចំណីអស់ទេ យើងដាក់តែប្រមាណទេបងប្អូនបាទ ហើយឥឡូវមកយប់អីស៊ីអស់ ព្រោះអាហ្នឹងយើងដើម្បីយើងថែទាំសុខភាពមេ យើងត្រូវឲ្យវាចឹងណាបងប្អូនបាទ។ បើយើងអត់ឲ្យវាក៏វាអត់សូវមានកម្លាំងដាក់ពូជដាក់កូនអីចឹងណា សូមកាត់អញ្ចឹងណា។ អញ្ចឹងបងប្អូនអរគ្នា ដល់យើងសាបើកមើលវាផង មិនមែនជាដាក់